បន្តទៅព័ត៌មាននៅក្នុងខេត្តប៉ៃលិនចាគឺរដ្ឋលេខាធិការក្រសួងកាពិជាតិនិងថ្នាក់ដឹកនាំនៃខេត្តប៉ៃលិនបានចុះសួរសុខទុក្ខនិងនាំយកនៅអំណាចឧបត្ថម្ភដល់កងកម្លាំងប្រដាប់អាវុធចាទាំង3ប្រភេទនៅតំបន់ព្រំដែនក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរទីបញ្ជាការតំបន់ប្រតិបត្តិការសឹករងខេត្តប៉ៃលិនថ្ងៃទី5ខែមេសាឆ្នាំ2017ឯកឧត្តមនាយឧត្តមសេនីយ៍អ៊ីឈៀនរដ្ឋលេខាធិការក្រសួងការពារជាតិរួមដំណើរដោយថ្នាក់ដឹកនាំមន្ត្រីរាជការខេត្តប៉ៃលិនបានអញ្ជើញចុះសួរសុខទុក្ខនិងនាំយកអំណោយទៅឧបត្ថម្ភដល់កងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទរួមមានកងតំបន់ប្រតិបត្តិការសឹករងខេត្តប៉ៃលិនស្នងការនគរបាលខេត្តនិងកងរាជអាវុធហត្ថខេត្តក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំរកានុបស័កពុទ្ធសករាជ2561គ្រិស្តសករាជ2017អាចារ្យនាយឧត្តមសេនីយ៍អ៊ីឈៀនរដ្ឋលេខាធិការក្រសួងការពារជាតិបានមានប្រសាសន៍ពំនាំបណ្ដាំផ្ញើសាក់សួរសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីចាភ័យទោនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជូនចំពោះកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលជានិច្ចកាលសម្ដេចតែងតែបានជោគជិតទុកដាក់កិត្តគូអំពីសុខទុក្ខដល់កងកម្លាំងប្រដាប់អាវុធគ្រប់ពេលវេលាឯកឧត្តមបានកាត់សរសើរនឹងវាតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំនិងកងកម្លាំងទាំងអស់ដែលបានខិតខំយកចិត្តទុកដាក់បំពេញភារកិច្ចរបស់ខ្លួនបានយ៉ាងល្អប្រសើរធានាបាននូវសុខសន្តិភាពសម្រាប់ធ្នាប់ជូនដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននិងការពារបូរណភាពទឹកដីបានរឹងមាំឯកឧត្តមនាយឧត្តមសេនីយ៍អ៊ីឈៀតក៏បានផ្ដាំផ្ញើដល់ថ្នាក់ដឹកនាំនិងកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រូវចូលរួមការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យបានល្អពិសេសពង្រឹងកិច្ចការពារសន្តិសុខសណ្ដាប់ធ្នាប់សង្គមប្រសើរឡើងដើម្បីផ្ដល់ឱកាសឲ្យបងប្អូនប្រជាពលរដ្ឋយើងកំសាន្តសប្បាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរបស់យើងឯកឧត្តមនាយឧត្តមសេនីយ៍អ៊ីឈៀនរដ្ឋលេខាធិការក្រសួងការពារជាតិក៏បានបួងសួងដល់ទេវតាឆ្នាំថ្មីឆ្នាំរកានុបស័កពុទ្ធសករាជ2561គ្រិស្តសករាជ2017ដែលនឹងត្រូវមកដល់ចាស់គ្រប់គ្រងផែនដីក្នុងពេលឆាប់ៗខាងមុខនេះសូមឲ្យផ្ដល់ពរជ័យសិរីសួស្តីមង្គលវិបុលសុខចម្រើននិងជោគជ័យថ្មីបន្ថែមទៀតដល់ថ្នាក់ដឹកនាំនិងកងកម្លាំងប្រដាប់អាវុធទាំងអស់កុំបីឃ្លៀសឃ្លាតឡើយក្នុងនោះឯកឧត្តមនាយឧត្តមសេនីយ៍អ៊ីឈៀនក៏បានឧបត្ថម្ភដល់កងកម្លាំងរូមៀនគ្រឿងឧបភោគបរិភោគជាច្រើនក្នុងនោះទឹកត្រី15ចាប់ពីដុំទឹកស៊ីអ៊ីវ15ពីដុំសាច់ក្រកត្រីងៀតទឹកក្រូច60កែសនិងទឹកសុទ្ធចំនួន100កែសអង្ករ40ការុងមី90កែសថ្នាំពេទ្យមួយចំនួនធំកងកម្លាំង490នាក់ម្នាក់ៗថវិកា50,000រៀលឧបត្ថម្ភដល់អង្គភាពតំបន់ប្រតិបត្តិការសឹករងខេត្តប៉ៃលិនស្នងការនគរបាលខេត្តកងកម្លាំងរាជអាវុធហត្ថខេត្តដែលក្នុងម្នាក់គឺក្នុងមួយអង្គភាព2លានរៀលផងដែរបាទ